ការប្រកួតដែលប្រិយមិត្តតន្តឹងរង់ចាំការជួបគ្នារវាងកីឡាករដំរីភ្លុកពិឃាតគុណខ្មែរផលសភ័នជាមួយនឹងកីឡាករបាណាបាទីរបស់រុស្ស៊ីនៅសង្វៀន OCC បា A55 ការប្រកួតកាលពីរាត្រីថ្ងៃទី18ខែ8ឆ្នាំ2023បានបញ្ចប់ទៅ ធ្វើឲ្យអ្នកគ្រប់គ្រងវិស័យកីឡាប្រដាល់គុណខ្មែរមួយចំនួនហាក់ជាប่าមិនតន់អស់ចិត្តនៅឡើយសវាកុមប្រេមតវល់មកការនេតិបរមានកីឡាជាតិនិងអន្តរជាតិថ្មីថ្មីបើសិនជាប្រេមតពេញចិត្តនៅការផលិតជាវីដេអូសូមកំភ្លិចចុច Subscribe ក៏ដូចជា Follow Page មួយណេះមួយផងការប្រគល់រវាងជើងខ្លាំងគុណខ្មែរផលសុភ័ណមកចាស់ខ្សែក្រវាត់បាទ nabla primet របស់កម្ព <ode> ុជ <blessing> ាចរ <Marcel> ើន <Jersey> ស <hein> ្ថាប័នមានទាំង IPCC គុណខ្មែរធ្វើការប្រកួតជាមួយនឹងមកចាស់ខ្សែក្រវ៉ាត់ OCC55nabla primet របស់រុស្ស៊ីគឺក្លាកកនណាបាទីបានបတ်បញ្ចប់ទៅដោយមិនបានមួយទឹកនោះទីដោយក្លាកកនណាបាទីប្រើក្បាច់ពិសេសរបស់ខ្លួនតែងតែផ្ដួលគូប្រកួតនេះពេលកន្លងទៅ គឺនិកវត្តកន្ទុញបាទភាសាបរទេសគេហៅថារវែណាបាទរវែបាទមិនមែនអីស្អីដាច់ឈៀនទេបងប្អូនណាបាទគឺភាសាខ្មែរយើងគឺនិកវត្តកន្ទុយដល់ពេលភាសាបាទបច្ចេកទេសបរទេសគេហៅថារវែបាទរវែមួយជើងណាបាទចូលពេញតាមរងបាទចូលពេញតាមរងអញ្ចឹងជាលັດតផលផលសភ័ន ចាញ់បាទសំឡប់នៅទឹកដីប្រទេសរុស្ស៊ីបាទចាញ់សំឡប់នៅទឹកដីប្រទេសរុស្ស៊ីអាចនិយាយបានថាប្រតិបត្តិមួយចំនួនគាត់នៅសំដែងការមិនអស់ចិត្តនៅឡើយចង់ឲ្យមានចំនួនជូបគ្នាម្ដងទៀតបាទនៅប្រតិបត្តិមានចំនួនជូបគ្នាម្ដងទៀតនេះមិនមែនជារឿងចៃដន្យទេដោយសារតែកីឡាកររុស្ស៊ីនេះបាទប្រតិបត្តិអ្នកតាមដានបាទវិស័យកលាបដាល់បាទនេះពេលកន្លងទៅណា បងប្អូនប្រហែលជាដឹងហើយណាប្រិយមិត្តបងប្អូនប្រហែលជាដឹងហើយថាអូកីឡាកររូស៊ីណាបាទីនឹងគឺតែងតែប្រើក្បាច់បាពិសេសនេះរបស់គេនឹងផ្ដួលដៃគូប្រកួតជារឿយរឿយ16 17ដងវាយបណ្ដាលចាញ់ទេលក្ខណៈគីកបុកស៊ីហើយច្បាប់នៃការប្រកួតដែលកម្ពុជាបញ្ជូនកីឡាករទៅវាយនេះមិនមែនវាយច្បាប់គីកបុកស៊ីទេគឺវាយលាយគ្នាមានន័យថាគីកបុកស៊ីផងនិងបដាសេរីផងអញ្ចឹងយើងមានសទ្ធវាយកែងតែ បាទយើងមានសត្វវាយកែងក៏បន្តឱកាសយើងរកវាកែងអាចបានទេណាបងប្អូនណាបាទរកវាកែងអាចបានដោយសារតែគេចាញ់ចូលលឿនហើយធ្ងន់អ្វីដែលខ្ញុំចង់និយាយនៅក្នុងវីដេអូនេះណាប្រែមិនណាខ្ញុំចង់ឲ្យខាងភ្នាក់ងារកម្ពុជាពង្រឹងសមត្ថភាពខ្លួនឯងបន្ថែមទៀតផលតពន់ចាញ់វាយកម្មវិធីធំមិនតាន់ឈ្នះណឡើយទេនៅក្រៅស្រុកអញ្ចឹងយើងសង្ឃឹមថានៅមានឱកាសចាញ់ទៅប្រគួតម្ដងទៀត ហើយនឹងពង្រឹងសមត្ថភាពនិងផលិតភាពនៃការប្រគួតឲ្យបានខ្លាំងខ្លាបាទជើងនេះបាទឲ្យបានខ្លាំងខ្លាជើងនេះហើយបងប្អូនដឹងស្ដាប់ហែបាទចេញទៅក្រៅស្រុកបាទប្រគួតបាទប្រគួតបានតម្លាយខ្លួនក៏មិនអន់ដែរបាទហើយណាមួយយើងអាចផ្សព្វផ្សាយអំពីសិល្បៈក្បាច់គុណបាទបរាណខ្មែរយើងបឋមទៀតផងហើយសូមបញ្ជាក់ថាផលតផន់គាត់ចាញ់សឿប៉ឡែកបាទសឿប៉ឡែកនេះក៏សំឡាប់ ក្រោមកណ្ដាប់ដៃរបស់ណាបាទីនេះដែរបាទมันធម្មតាទេបាទណាបាទីនេះបាទអាចនិយាយបានថាគេឈ្នះឈ្នះសត្វតៃកីឡាកោលំដាប់លំដាប់តែម្ដងបាទដូចខ្ញុំលើកឡើងការពីមុនការប្រកួតម្លេះថាកីឡាកោនេះប្រវត្តិគេมันធម្មតាទេណាបាទីនេះណាព្រមមមិនបានលឿនចឹងចូលលឿនធ្ងន់ហើយច្បាស់ច្បាស់បាទវាយច្បាស់ច្បាស់អញ្ចឹងយើងត្រូវតែពង្រឹងសមត្ថភាពខ្លួនឯងបន្តថែមទៀតមូលហេតុអីដែលខ្ញុំ ចង់ឲ្យសង្រ្គាមនៅក្នុងស្រុកយកកីឡាករដែលខ្លាំងៗនឹងមានទីផ្សារយកមកប្រកួតនៅកម្ពុជាទេគឺដើម្បីអភិវឌ្ឍសមត្ថភាពកីឡាករយើងបើយើងបីតែជាមួយកីឡាករថៃដលដលសមត្ថភាពយើងនៅតែប៉ប៉ុណ្្នឹងអញ្ចឹងដូចផលសាផនគាត់ទៅវាយជាមួយណែបាទីចាញ់គាត់ខ្ញុំគនត្រូលគាត់ដែរបើសាតែគាត់ទៅវាយជាមួយអ្នកខ្លាំងអញ្ចឹងគាត់ដឹងថាទៅវាយជាមួយអ្នកខ្លាំងនឹងគួរតែវាយរបៀបម៉េចបាទ យើងមិនអាចយកទំលាប់វាយជាមួយកីឡាករមជ្ឈមតវាយជាមួយកីឡាករ Grade A របស់រុស្ស៊ីបានទេអញ្ចឹងយើងត្រូវតែពង្រឹងណាចាញ់ជាបាត់វិសោតកីឡាតែកតែមានចាញ់នឹងឈ្នះអញ្ចឹងយើងត្រូវតែពង្រឹងឱកាសសងសឹកមានមានមាននាពេលខាងមុខបន្ថែមទៀតដោយឬสะพานវាយជាមួយនឹងកីឡាករឆាងភឺចេះស្ដាឆ្នាំ2013វាយនៅប៉ុស្តិ៍លេខ3ណាប្រិយមិត្ត 2023វាយនៅសង្វៀនថោនលັດតផលឬសាភ័នឈ្នះឆាងភឿចេស្តាអញ្ចឹងផលសាភ័នកំបាក់ទឹកចិត្តដូចខ្ញុំនិយាយថាកំបាក់ទឹកចិត្តដែលស្អាតតែយើងអនុញ្ញាតថាយើងបាទអឺអាចនឹងចាញ់ទឹកដីផងទី1ទី2បាទគឺតាកតងតឹងកីឡាករនេះគេមិនធម្មតាទេចាញ់ចូលគឺលື່នមែនតែនបាទចាញ់ចូលលື່នបានលື່នណាស់អញ្ចឹងយើងត្រូវពង្រឹងអីខ្លះយើងដឹងស្រាប់ហើយកីឡាករប៉ៃត៍ទៅអឺរ៉ុប ចាញ់ចោលគឺលឿនណាស់ហើយពិស័យគឺដៃបាទគេអត់ប្រើអោបប្រមាណទេភាកច្រើនបាទគឺគេវាយកណ្ដាប់ដៃឆ្វេងស្ដាំតាត់ជើងក្រោមមានគេថា1 2 3 1 2 3 1 2 3យកតែម្ដងបាទនិងចង្វាក់នៃការនៃការវាយហើយខ្ញុំសរសើរផលសភ័ននេះគាត់ចាញ់ក៏ខ្ញុំសរសើរសរសើរយ៉ាងម៉េចអាចารย์ហើយហ្អែងក៏ចេះតែសរសើរកីឡាករចឹងណា អកីឡាករចាញ់ហើយនៅទៅសើតិខ្ញុំសើសើផលសព្វានគាត់មិនខ្លាចទៅវាយដល់ណាក៏ទៅណាណ៎ប្រេមនៈកីឡាករមួយចំនួនមិនងាយយកចាញ់ទៅក្រៅម្ដងម្ដងតាំងលើអោអស័យបិច្រះចុងអ្នកដឹងមិនដឹងណាចិត្តខ្ញុំទៅសើគាត់ចាញ់ក៏ដល់ជាបាត់វិសោតប៉ះអ្នកខ្លាំងមានអីចាញ់អ្នកខ្លាំងមានអីទៅអន់ខ្លាចតែចាញ់បើកីឡាករអត់ទីផ្សារនេះអតិតណាក៏ឃើញវាយនៅស្រុកខ្មែរតា បើថាអននោះណាបើថាវាយជាមួយลําดับអេជហើយគ្មានរឿងអនទេដូចខ្ញុំនិយាយឲ្យនិយាយទៀតណាកីឡាករត្រូវពង្រឹងសមត្ថភាពបន្ថែមបាទខ្ញុំនៅតែគ្រប់គ្រងបាផលថាផាន់ឲ្យសង្គមថាបាទនេះជាប័ណ្ណពិសោធន៍ហើយសូមជូនវីដេអូក៏ដូចជាការប្រកួតនេះទៅដល់កីឡាករកម្ពុជាគ្រប់រូបមើលផងណាបាទចង្វាក់នៃការវាយរបស់គេនឹងវាយ៉ាងម៉េចគេចាញ់ចូលវាលឿនអត់បាទវាខ្លាំងអត់គួរធ្វើម៉េច ແລະ3ធ្វើការប្រកួតឲ្យមានលក្ខតិភាពដែលអាចឈ្នះគេណាបើនៅតែចង្វាក់1 1 1 1ទៀតទៅមិនការទេបងប្អូនហាក់គេវាយលឿនណាស់បាវាយលឿនមែនទេបាណាបាទីនេះគីឡូ65បងប្អូនដាក់នរណាគេទៀតណាប្រេមម៉៉ណាបាចង់អាចជុំនរណាគេហើយបើតាមបាព័ត៌មានដែលទទួលបានផៅសព័ន្ធគាត់ស้มសងសឹកដោយសារតែការប្រកួតនេះហាក់បីដូចជាលឿនពេក បាទអាយយេថាជាការផ្លាត់កថាបានជាការធ្វើបរិហេតកថាបានអាយយេនិយាយបានថាបាទជាក្បាច់ល្អរបស់គេកថាបានដោយសារតែក្បាច់នេះមិនមែនទៅតែផ្ដួលផាល់សភ័នទេគេផ្ដួលច្រើនគ្នាហើយបាទក្បាច់នេះអញ្ចឹងបងប្អូនការប្រគួលរបស់ផាល់សភ័នជាមួយនឹងណាបាទទីនេះប្រិយមិត្តយល់យ៉ាងដូចម្ដេចដែរហើយបើសិនជាខ្ញុំបាទលើកទៅលើសលួសត្រូវខុសតាមប្រការណាមួយក៏សំខាន់តែភ័យទោះជាចុងក្រោយបាទសូមជំរាបលាប្រិយមិត្ត